បាទខ្ញុំបានមកបន្តិចទៅតែចូលស្តុកប្រភេទបាទ iPhone 6 Plus 64GB បាទ 64GB នេះធានាជូនបងប្អូនថា original បាទ 100% តែម្ដងមកចំពោះម៉ូដែលនេះក៏មានបាទគេហៅថា G ធំមែនតើដល់តែ 64GB និង LLA បាទសម្រាប់បញ្ជាក់ជូនបងប្អូនថាម៉ូដែលនេះគឺអត់មានបាទធ្លាប់ជួសជុលឬក៏ម៉ាស៊ីនបាទធានាជូនថាបាទចំពោះកាមេរ៉ាវិញបាទគឺច្បាស់ល្អតែម្ដងបាទបងប្អូនអាចទស្សនាបានបាទនេះគឺកាមេរ៉ាខាងក្រោយបាទសម្រាប់ការកាមេរ៉ាខាងមុខបាទគឺល្អមែនតើអញ្ចឹងបងប្អូនអាចជាវបានសម្រាប់ប្រភេទ smartphone series នេះបាទនឹងប្រភេទបាទ ID touch បាទគេហៅថា touch ID បាទគឺដើរល្អទេបាទនេះគឺ scan កាយដៃបាទចំពោះកាមេរ៉ាមុខនិងកាមេរ៉ាក្រោយបញ្ជាក់ជូនហើយបាទនឹងឧបលើ mic និងប្រភេទគេហៅថាថ្មបងប្អូនមកថ្មគឺទទួលបានការ check ជូនសម្រាប់បងប្អូនដែលជាវហើយបាទគឺតេស្តមើលបាទគឺ 100% បាទថ្មនៅកាន់ល្អមែនតើអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទ iPhone 6 Plusបាទ 64GB បាទថ្ងៃនេះទើបចូលស្តុកថ្មីបាទលក់ជូនបងប្អូនបាទតម្លៃត្រឹមតែ130និង135.64មិនមែន 16GB ទេនឹងសម្រាប់បងប្អូនដែលចង់បានកញ្ចប់បាទឆ្នាំងសាកកាសសូមស្គីនបាទមានការធានាជូនត្រឹមត្រូវខ្ញុំបាទមកនិយាយ smartphone លក់ឲ្យត្រឹមតែបាទ100ប្រមាណទៅបងប្អូនបាទ145ដុល្លារបាទ145ដុល្លារនេះគឺទទួលបានឆ្នាំងសាកកាសសូមស្គីននិងមានការធានាជូនមកដល់តែ2ខែសម្រាប់អ្នកដែលចូលចិត្តសែបាទសែឲ្យបាន10 20 30បាទបើបានដល់40បាទធានាជូនថាល្អតែម្ដងគឺមានការថែមជូនបាទ power bank មួយដល់ស្អាតស្អាតបាទសម្រាប់បងប្អូន complete បាទជួយសែឲ្យបានច្រើនច្រើនគឺទទួលបាន power bank 10000 mAh បាទ2ម៉ាញ់តែ smartphone មិនបាច់ទិញក៏ឲ្យដែរបាទអញ្ចឹងតម្លៃ special សម្រាប់អ្នកដែលត្រូវការប្រភេទបាទ iPhone 6 Plus 64GB នេះគឺចូល stock បាទបងប្អូនអាចមើលយ៉ាស់ទៅបាទអាចមើល grade វាបានបាទនេះគឺ grade គេហៅថា grade A ហើយបាទនេះគឺតួនៅអត់មានស្ទើរអីទេបាទនៅស្អាតស្អាតតែម្ដងបាទចំពោះពណ៌ខ្មៅហើយនិងពណ៌ gold បាទពណ៌ gold មួយនេះអាចអញ្ជើញមើលបានបាទគឺនៅ 100% សឹងតែ 100% បាទគឺអត់មានការដោះដូរទេអញ្ចឹងបងប្អូនត្រូវការប្រភេទ iPhone មក 6 Plus គេហៅថា 64GB បាទ complete បាទដាក់លេខទូរស័ព្ទបាទនឹងទីតាំងបាទមិនតិចនឹងតំណតំណងទៅបងប្អូននឹងសម្រាប់បងប្អូនដែលត្រូវការអាច call មកបាទលេខខាងលើគឺទទួលបានតម្លៃពិសេសនឹងសម្រាប់បងប្អូនដែលចូល share បាទ share ឲ្យបាន10 20 30 40មកបាទខ្ញុំបាននឹងទទួលផ្ដល់នៅ promotion ពិសេសគឺថែមជូនបាទ power bank 10000 mAh មួយភ្លាមៗតែម្ដងនឹងទទួលបានកាដូអនុស្សាវរីយ៍បាទពីហាងខ្ញុំបាទជាពិសេសគឺទទួលបាននៅតម្លៃ special តែម្ដងបាទគឺតម្លៃ130និង135នឹងសម្រាប់បងប្អូនយកកញ្ចប់បាទបានន័យថាយកធានាយកឆ្នាំងសាកកាសសូម screen ហើយជួយ share ឲ្យបាន10 20 30 40ថែមជូន power bank មួយថែមមែនទែនអត់និយាយលេងទេបាទឲ្យតែ fan មាញ់បន្តិចជួយទិញបាទទូរស័ព្ទគឺផ្ដល់ជូនតម្លៃពិសេសហើយមានការធានាជូនត្រឹមត្រូវបាទគឺប្រភេទមួយនេះគឺមិនងាយរកទេបាទតើបតែចូលស្តុកប្រហែលពេលប្រហែលថ្ងៃនេះទេបាទមួយថ្ងៃពីរថ្ងៃទេគឺខទៅបងប្អូនភ្លាមភ្លាមតែម្ដងអញ្ចឹងបងប្អូនដែលត្រូវការបាទ6 Plus 64GB បាទ complete បាទដាក់លេខទូរស័ព្ទនឹងទីតាំងជាពិសេស complete បាទតំណតំណមកលេខខាងលើគឺផ្ដល់ជូនតម្លៃពិសេសតែម្ដងបាទសម្រាប់លេខវេលុយមានតែ2ខ្សែទេ076ក្រេ983ដងនិង086645 1212បាទរួចរាល់ឡើយសម្រាប់ឱកាសក្នុងឱកាស promotion នេះគឺមានកំណត់ហើយសម្រាប់បងប្អូនដែលត្រូវការ complete បាទដាក់លេខទូរស័ព្ទនិងទីតាំងអាម៉ាញ់បន្តិចនឹងផ្ដល់តម្លៃ special ជូនបាទជាពិសេសគឺមានកាដូថែមជូនសម្រាប់អ្នកសែ10កដោយ20កដោយ30កដោយ40កដោយចុះឲ្យបាទ145ឆ្នាំងសាកកាសសូមស្គីន power bank នឹងមានកាដូ 10000 mAh និងបូកការធានាជូនដល់តែ2ខែអញ្ចឹងតម្លៃនេះគឺល្អមែនទែនបាទគឺ6 Plus 64GB នៅសំណុំ grade A តែម្ដង complete បាទជួយជាវបាទទូរស័ព្ទនឹងម៉ាញេទិកនឹងទទួលបាន promotion បន្ថែមនឹង complete ទទួលបាននៅតម្លៃ special ជូននិងមានកាដូថែមជូនសម្រាប់បងប្អូនអរគុណច្រើនសូមជម្រាបលាជួបគ្នានៅពេលក្រោយ